ះយេស៊ូវបង្ហាញព្រះអង្គឲ្យសាវកឃើញព្រះយេស៊ូវមានព្រះជន្មរស់ឡើងវិញនៅព្រឹកថ្ងៃអាទិត្យមុនដំបូងព្រះអង្គបានបង្ហាញខ្លួនឲ្យនាងម៉ារីជាអ្នកស្រុកម៉ាដាឡាឃើញគឺនាងម៉ារីនេះហើយដែលព្រះអង្គបានដេញខ្មោច7ចេញពីនាងនាងបានយកដំណឹងនេះទៅប្រាប់អស់អ្នកដែលនៅជាមួយព្រះយេស៊ូវកាលពីមុនអ្នកទាំងនោះកំពុងកាន់ទុក្ខព្រមទាំងយំសោកទៀតផងពេលគេឮថាព្រះអង្គមានព្រះជន្មវិញហើយឮថានាងបានឃើញព្រះអង្គគេមិនជឿនាងឡើយបន្ទាប់មកព្រះយេស៊ូវបានបង្ហាញព្រះអង្គឲ្យសាវក2អ្នកឃើញតាមទ្រង់ទ្រាយមួយផ្សេងទៀតក្នុងពេលអ្នកទាំងពីរកំពុងធ្វើដំណើរទៅស្រុកស្រែអ្នកទាំងពីរក៏នាំដំណឹងមកប្រាប់សាវកឯទៀតដែរតែពួកគេមិនព្រមជឿដល់ដែរនៅទីបំផុតព្រះយេស៊ូវក៏បង្ហាញខ្លួនឲ្យសាវកទាំង11រូបឃើញនៅពេលដែលគេកំពុងបរិភោគព្រះអង្គបន្ទោសគេព្រោះគេគ្មានជំនឿហើយមានចិត្តរឹងរូសពំប្រមជឿអស់អ្នកដែលបានឃើញព្រះអង្គមានព្រះជន្មរស់ឡើងវិញព្រះអង្គមានព្រះបន្ទូលទៅគេថាចូលនាំគ្នាទៅគ្រប់ទីកន្លែងក្នុងពិភពលោកហើយប្រកាសដំណឹងល្អដល់មនុស្សលោកទាំងអស់ចុះ